សួស្តីពុកម៉ែបងប្អូនរបស់គ្នាថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតហើយជាមួយតម្រុយស្រុកខ្មែរថាវ៉ាឃីមត្រូវនៅថ្ងៃសុក្រទី24ខែ5យ៉ាងនេះលេខខែយើងខ្ញុំមានព្រឹកខ្ពស់ល្អគួរសមអាចនឹងពុកម៉ែបងប្អូនទទួលយកលេងបានភារយរបស់វាក្នុងមួយអាទិត្យអាចចូលចាប់ពី3 4ទៅដល់5ដងដែរក៏ប៉ុន្តែក៏អាចខុសមួយដងនឹងពីរដងដែរមិនហ៊ានសន្យាជាមួយពុកម៉ែបងប្អូនថាលេខខែយើងខ្ញុំត្រូវជារៀងរាល់ថ្ងៃនោះទេបើពុកម៉ែបងប្អូនចង់ដឹងច្បាស់ថាលេខខែយើងខ្ញុំមានភារយខ្ពស់យ៉ាងណានោះចូលតាមដានវីដេអូខែយើងខ្ញុំឲ្យបានមួយអាទិត្យទៅកន្លះខែសិនទើបដឹងថាលេខខែយើងខ្ញុំមានភារយខ្ពស់យ៉ាងណានោះហើយតើឥឡូវយើងចូលមើលតើនៅថ្ងៃសុក្រទី24ខែ5យូនីតើមានខ្ទង់អ្វីខ្លះតើឥឡូវយើងចូលមើលខ្ទង់ទី1របស់វាគឺមានខ្ទង់8និងខ្ទង់ទី2របស់វាគឺមានខ្ទង់40និងខ្ទង់ទី3របស់វាគឺមានខ្ទង់3និងខ្ទង់ទី4របស់វាគឺមានខ្ទង់0នេះគឺជាលេខខ្ទង់ទាំង4ខ្ទង់ដែលមានព្រឹកខ្ពស់ដែលត្រចេញនៅថ្ងៃសុក្រទី24ខែ5ទីនេះឥឡូវលេខខ្ទង់យើងរកឃើញហើយនៅឡើយលេខក្របរបស់វាក្នុងមួយខ្ទង់មានលេខក្រប4ក្របនោះតើមានលេខក្របអ្វីខ្លះតើឥឡូវយើងចូលមើលលេខក្របទី1របស់ខ្ទង់8លេខក្របទី1របស់វាគឺមានលេខ83និងលេខក្របទី2គឺមានលេខ851និងលេខក្របទី3គឺមានលេខ857និងលេខក្របទី4គឺមានលេខ854នេះគឺខ្ទង់ទី1បាទពុកម៉ែបងប្អូនមានចម្ងល់អ្វីឬក៏ចង់ដឹងពីព័ត៌មានអ្វីបន្ថែមអាចដំណាក់ដំណឹងមកខាងយើងខ្ញុំបានតាមសារយៈលេខទូរស័ព្ទនៅខាងក្រោមវីដេអូនេះស្រាប់ហើយឥឡូវយើងចូលមកដល់ខ្ទង់ទី2គឺខ្ទង់40លេខក្របទី1របស់វាគឺមានលេខ43នឹងលេខក្របទី2គឺមានលេខ44នឹងលេខក្របទី3គឺមានលេខ45និងលេខក្របទី4គឺមានលេខ451នេះគឺខ្ទង់ទី2 បាទពុកម៉ែបងប្អូនគិតថាខាងតម្រុយឆ្នាំខ្មែរថាវ៉ាឃីមខាងយើងខ្ញុំចេញលេខទៅមានព្រឹកខ្ពស់ល្អគួរសមអាចនឹងពុកម៉ែបងប្អូនទទួលយកលេខបាននោះសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe និងចុចសញ្ញារូបកណ្ដឹងរួចចុចមេដៃម្នាក់មួយដើម្បីនឹងបានវីដេអូថ្មីថ្មីមើលជារៀងរាល់ថ្ងៃទុកជាការលើកទឹកចិត្តដល់ខាងយើងខ្ញុំដែលខិតខំប្រឹងប្រែងធ្វើវីដេអូចេញចែកជូនដល់ពុកម៉ែបងប្អូនតើឥឡូវយើងចូលមកដល់ខ្ទង់ទី3គឺខ្ទង់3លេខក្របទី1របស់វាគឺមានលេខ32និងលេខក្របទី2គឺមានលេខ35និងលេខក្របទី3គឺមានលេខ351និងលេខក្របទី4គឺមានលេខ358នេះគឺខ្ទង់ទី2អត់ទី3 បាទពុកម៉ែបងប្អូនចង់ដឹងច្បាស់ថាតើនៅថ្ងៃសុក្រទី24ខែ5នេះតើខ្ទង់មួយណានិងលេខក្របមួយណាវារត់ទៅចេញនៅក្នុងម៉ោងណានោះពុកម៉ែបងប្អូនអាចដំណាក់ដំណឹងមកខាងយើងខ្ញុំបានតាមសារយៈលេខទូរស័ព្ទនៅខាងក្រោមវីដេអូនេះស្រាប់ហើយហើយខាងយើងខ្ញុំចាប់ទទួលលេខទូរស័ព្ទពីពុកម៉ែបងប្អូនចាប់ពីម៉ោង7ព្រឹករហូតទៅដល់ម៉ោង4រសៀល
និងខាងយើងខ្ញុំផ្អាកទទួលលេខទូរស័ព្ទហើយពីព្រោះដល់ម៉ោងសម្រាប់ពីការងារខាងយើងខ្ញុំឥឡូវយើងចូលមកដល់ខ្ទង់ទី4គឺខ្ទង់0លេខគ្រាប់ទី1របស់វាគឺមានលេខ02និងលេខគ្រាប់ទី2គឺមានលេខ05និងលេខគ្រាប់ទី3គឺមានលេខ051និងលេខគ្រាប់ទី4គឺមានលេខ058នេះគឺខ្ទង់ទី4តម្រូវឆ្នោតខ្មែរថាវខឹមខាងយើងខ្ញុំមានការរៀបចំចេញចែកជូនឲ្យពុកម៉ែបងប្អូនជារៀងរាល់ថ្ងៃនេះគឺខាងយើងខ្ញុំមានការរៀបចំចេញលេខក្នុងមួយថ្ងៃមានលេខខ្ទង់4ខ្ទង់និងក្នុងមួយខ្ទង់មានលេខគ្រាប់4គ្រាប់សម្រាប់ដាក់ចេញចែកជូនឲ្យពុកម៉ែបងប្អូនជ្រើសរើសយកទៅសងសំណាងក៏ប៉ុន្តែពុកម៉ែបងប្អូនឃើញមានលេខខ្ទង់ដល់ទៅ4ខ្ទង់នឹងលេខគ្រាប់ដល់ទៅ16គ្រាប់ពុកម៉ែបងប្អូនពិតជាមិនដឹងថាគួរជ្រើសយកខ្ទង់មួយណានិងលេខគ្រាប់មួយណាដែលមានព្រៃខ្ពស់ដែលត្រូវចេញនៅក្នុងថ្ងៃនេះទេបើពុកម៉ែបងប្អូនចង់ដឹងពីខ្ទង់ដែលមានព្រៃខ្ពស់និងលេខគ្រាប់មានព្រៃខ្ពស់ដែលត្រូវចេញជារៀងរាល់ថ្ងៃនោះពុកម៉ែបងប្អូនអាចចូលតាម Telegram ខាងយើងខ្ញុំបានលេខ Telegram ខាងយើងខ្ញុំគឺលេខនៅខាងក្រោមវីដេអូនេះស្រាប់ហើយឥឡូវនៅថ្ងៃសុក្រទី24ខែ5នេះខាងយើងខ្ញុំក៏មានការរៀបចំមាន3លេខ4គ្រាប់សម្រាប់ដាក់ចេញចែកជូនឲ្យពុកម៉ែបងប្អូនជ្រើសរើសយកទៅផ្សងសំណាងផងដែរឥឡូវចូលមើលលេខគ្រាប់ទី1របស់វាគឺ4 7 5 4និងលេខគ្រាប់ទី2គឺ108និងលេខគ្រាប់ទី3គឺ431និងលេខគ្រាប់ទី4គឺ2551នេះគឺជាតម្រុយឆ្នាំខ្មែរថាវខឹមសម្រាប់ថ្ងៃសុក្រទី24ខែ5នេះហើយជាចុងបញ្ចប់នេះខាងយើងខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនមកគ្នាដែលតែងតែគាំទ្រមកលើខាងតម្រុយឆ្នាំខ្មែរថាវខឹមខាងយើងខ្ញុំហើយខាងយើងខ្ញុំក៏សូមជូនពរដល់ពុកម៉ែបងប្អូនមកគ្នាឲ្យបានសេចក្តីសុខសេចក្តីសប្បាយគ្រប់ក្រុមគ្រួសារសូមអរគុណ។